Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តគួរឲ្យសរសើរស៊ិនយូប៊ីនសម្ដែងរបាំខ្មែរឲ្យថៃនិងឡាវទស្សនាដោយបានហាត់សមត្រឹមតែ2ម៉ោងប៉ុណ្ណោះភ្នំពេញតារាសម្ដែងសាច់សខ្ចីវ័យក្មេងកញ្ញាស៊ិនយូប៊ីនបច្ចុប្បន្ននេះកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងមែនទែនពីសំណាក់ Friend របស់នាងជាមួយនឹងខ្សែភាពយន្តជាច្រើនដែលរូបនាងបានសម្ដែងដោយឡែកកាលពីប៉ុន្មានម៉ោងមុននេះកញ្ញាស៊ិនយូប៊ីនបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញនាងបង្ហោះរូបភាពជាច្រើនសន្លឹកអមជាមួយនឹង Caption យ៉ាងវែងថាយូប៊ីនមានមោទនភាពណាស់ដែលបាននាំយកនៅរបាំរបស់ខ្មែរមកសម្ដែងជូនអន្តរជាតិទស្សនានេះជាការរួមថ្វាយក្នុងពិធីបួងសួងដ៏ធំមួយដែលមានការសម្ដែងរបាំ3ប្រទេសរួមគ្នាគឺខ្មែរថៃនិងឡាវយូប៊ីនពិតជាសោកស្ដាយដែលយូប៊ីនមិនបានក្រងឈុតរបាំដ៏ស្រស់ស្អាតរបស់ខ្មែរមកបង្ហាញឲ្យពេញទំហឹងក៏ព្រោះតែហេតុផលមួយចំនួនតែយ៉ាងណាមិញយូប៊ីនរំភើបចិត្តដែលទទួលបានការគាំទ្រនឹងលើកសរសើរពីសាសដតីមកលើរបាំជាតិខ្មែរយើងគ្រប់គ្នាទន់ភ្លន់តែរឹងមាំអរគុណសម្រាប់ការអញ្ជើញយូប៊ីនតំណាងកម្ពុជាចូលរួមក្នុងកម្មវិធីមួយនេះអរគុណសម្រាប់ការស្វាគមន៍យ៉ាងកក់ក្ដៅសូមអភ័យទោសសម្រាប់កំហុសឆ្គងដោយប្រការណាមួយព្រោះការហាត់រៀនត្រឹម2ម៉ោងតែប៉ុណ្ណោះទោះជាយ៉ាងណាក្តីក្រោយពីឃើញបែបនេះកញ្ញាស៊ិនយូប៊ីនបានទទួលពាក្យសរសើរយ៉ាងច្រើនពីសំណាក់អ្នកគាំទ្រព្រោះថាតារាសម្ដែងស្រីរូបនេះពិតជាមានភាពក្លាហានក្នុងការសម្ដែងរបាំដើម្បីឲ្យប្រទេសជិតខាងដូចជាថៃនិងឡាវបានទស្សនាហើយមិនត្រឹមតែប៉ុណ្ណោះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបន្ថែមទៀតនោះសម្រាប់ការសម្ដែងដ៏គួរឲ្យសរសើរនេះកញ្ញាស៊ិនយូប៊ីនមានការហាត់រាំត្រឹមតែរយៈពេល2ម៉ោងតែប៉ុណ្ណោះតើប្រិយមិត្តយល់យ៉ាងណាដែរសូមទស្សនារូបភាពសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា